ឥឡូវម៉ាញក្នុង TikTok ហ្នឹងជប់អារម្មណ៍ទៅខ្ញុំសុកចិត្តចិញ្ចឹមណាមួយខែខ្ញុំផ្ដល់ប៊ីចេងមកកញ្ចប់តម្លៃប៊ីចេងហ្នឹង2500ណាហើយនឹងអំបិលប្រហុកប៊ីចេងស្ករខ្ទឹមនិងប្រាក់ឧបត្ថម្ភក្នុងមួយខែ2ដុល្លារ5កាក់ហើយបើស្ម័គ្រចិត្ត comment ចូលមកប៉ុន្តែលើកលែងតែថ្ងៃសៅរ៍អាទិត្យទេខ្ញុំទៅហូបបាយមួយពេលណាកុំភ័យម៉ាយម៉ាយក្នុង TikTok អេមេម៉ាយមេម៉ាយហ្នឹងនំមែនណាបានមួយមួយដូចជ្រុងជ្រួលជ្រើមខ្វាកដូចឃ្លានម៉េះហ៎ជាពិសេសពួកអាប្តីគេហ្នឹងអាមានប្រពន្ធមានកូនហើយហ្នឹងហើយគ្រាន់តែប្រាប់ទេញ៉ែមេម៉ាយអត់ស្រួលបែងម៉ាទេមេម៉ាយសម័យនេះ។